ំទាវចនច័ន្ទលក្ខណៈដល់ថ្នាក់ឈប់រាប់អានបើអ្នកណាខាត់កុំឲ្យប្តឹងផ្ដាល់រឿងរ៉ាវនេះវិវាទរហូតដល់ឈានការប្តឹងផ្ដាល់ឡើងតុលាការរវាងអតីតប្រធានសមាគមសិល្បៈខ្មែរចំទាវចនច័ន្ទលក្ខណៈនិងរាជិនីសំឡេងមីងកែវពេជ្ជដាកំពុងដំណើរការក្តីតាមនីតិវិធីច្បាប់ជាធរមានហើយដោយករណីនេះចំទាវចនច័ន្ទលក្ខណៈដែលជាដើមបណ្ដឹងអះអាងថាមិនព្រមបញ្ឈប់ជាដាច់ខាតនិងតស៊ូដល់ដង្ហើមចុងក្រោយទំទឹងនឹងរឿងក្តីកំពុងដំណើរការនៅឡើយកន្លងមកក៏មានការបញ្យលណែនាំពីអ្នកសិល្បៈចិត្តដិតមួយចំនួននិងឃើញមានការបញ្ចេញមតិយោបល់ពីសំណាក់អ្នកលេង Facebook ជាច្រើនសូមឲ្យភាគីទាំងសងខាងដោះស្រាយគ្នាដោយសន្តិវិធីដោយហេតុថាអ្នកទាំងពីរសិតសឹងតែជាអ្នកសិល្បៈរៀមច្បងដែលទទួលបានការគោរពស្រឡាញ់ពីមជ្ឈដ្ឋាននៅជុំវិញបើមានការប្តឹងផ្ដាល់កាត់ឡើងនោះមានតែខាត់បងប្រយោជន៍ទាំងសងខាងនោះទេទោះបីជាមានការបញ្យលណែនាំឲ្យបញ្ឈប់បណ្ដឹងប៉ុន្តែអ្នកនាងចនច័ន្ទលក្ខណាដែលជាដើមបណ្ដឹងហាក់តែនៅអះអាងថានឹងចាត់ទុករឿងនេះទៅតាមផ្លូវច្បាប់ឲ្យខាងតែបានលើសពីនេះលោកជំទាវក៏បានអះអាងទៀតថាបើលើកនេះមានអ្នកណាចេញមុខហាមឃាត់មិនឲ្យប្តឹងនោះលោកជំទាវនឹងឈប់រាប់អានហើយជាក់ស្ដែងថ្មីនេះមានអ្នកគាំទ្រម្នាក់ក្នុងចំណោមអ្នកគាំទ្រជាច្រើនអ្នកបានបញ្ចេញមតិក្នុងន័យចង់ឲ្យលោកជំទាវចនច័ន្ទលក្ខណាដោះស្រាយដោយសន្តិវិធីភ្លាមនោះលោកជំទាវស្រាប់តែតបមកវិញថាលើកនេះមិនអាចឡើយអូនបើអ្នកណាខត់បងគឺបងលែងរាប់អានហើយយ៉ាងណាមិញក៏ឃើញមានការបង្ហោះនៅលើទំព័រផ្លូវការរបស់អ្នកស្រីមេងកែវពេជ្ជដាកាលពីព្រឹកមិញម៉ោង9នៅភ្នំពេញថ្ងៃអាទិត្យទី9ខែមិថុនាឆ្នាំ2024អ្នកផ្ទះខ្ញុំនៅភ្នំពេញបានទទួលលិខិតឲ្យចូលទៅបំភ្លឺហើយប៉ុន្តែដំណើរការនៃការមកដល់របស់លិខិតនេះហាក់យឺតយ៉ាវខ្លាំងគួរឲ្យឆ្ងល់ហើយតក់ក្រហល់ខុសពីធម្មតាដើម្បីឲ្យបានយល់ច្បាស់សូមបងប្អូនពិនិត្យមើលលើលិខិតទាំងអស់គ្នាថ្ងៃទី15ខែ5ឆ្នាំ2024ថ្ងៃគេដាក់ពាក្យប្តឹង15ថ្ងៃក្រោយថ្ងៃទី15ខែ5ឆ្នាំ2024គេដាក់ពាក្យប្តឹង5ថ្ងៃក្រោយថ្ងៃទី20ខែ5ឆ្នាំ2024ចេញលិខិតកោះហៅ10ថ្ងៃក្រោយថ្ងៃទី30ខែ5ទើបលិខិតនេះទៅដល់ប៉ុស្តិ៍ប៉ូលីសរដ្ឋបាលដែលនៅជិតផ្ទះរបស់ខ្ញុំរហូតទៅ10ថ្ងៃក្រោយថ្ងៃទី9ខែមិថុនាឆ្នាំ2024ព្រឹកមិញថ្ងៃនេះទើបលិខិតនោះបានមកដល់ដៃផ្ទះខ្ញុំនៅភ្នំពេញបង្គាប់ឲ្យខ្ញុំចូលបំភ្លឺនៅថ្ងៃស្អែកទី10ខែមិថុនាឆ្នាំ2024នេះបងប្អូនមានចម្ងល់ដូចខ្ញុំទេជាធម្មតាការបញ្ជូនលិខិតពីតុលាការអាចយឺតយ៉ាវខ្លះៗតែត្រឹម5ថ្ងៃទៅ1សប្តាហ៍យ៉ាងច្រើនប៉ុន្តែនេះយឺតរហូតដល់25ថ្ងៃហើយដែលសំខាន់គឺការមកដល់ថ្ងៃនេះបង្គាប់ឲ្យចូលទៅបំភ្លឺនៅថ្ងៃស្អែកសួរថាដែលមានទេតើមួយថ្ងៃអ្នកណាអាចធ្វើអ្វីកើតបើមិនបានដឹងខ្លួនថាគេប្តឹងផងនោះកុំថាឡើយពេលនេះខ្ញុំនៅក្រៅប្រទេសទោះបីជាខ្ញុំនៅភ្នំពេញក៏រៀបចំមេធាវីឬឯកសារពាក់ព័ន្ធមិនទាន់ដែរបើអញ្ចឹងគេធ្វើនឹងចង់យ៉ាងម៉េចចង់ឲ្យខ្ញុំខកខានចូលបំភ្លឺរួចចោទថាខ្ញុំគិតដែលការកោះបានចាញ់រួចហើយបែរជាទុកចោលឡើងយូររហូតដល់ថ្ងៃឲ្យចូលទៅបញ្ជូនមកបើមិនឆ្ងល់ទេទើបចម្លែកបងប្អូនពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់ខ្ញុំបង្ហោះសារនេះគឺទី1ចង់ជម្រាបបងប្អូនសាធារណជនដែលនៅបារម្ភសុខទុក្ខខ្ញុំឲ្យបានជ្រាបថាមានអ្វីខុសប្រក្រតីឡើយក្នុងដំណើរគេប្តឹងផ្ដាល់នេះនិងទី2ខ្ញុំចង់ប្រាប់ទៅអ្នកនាងហងឈាមក្អែកភ្នែកមន់ប្រៃនិស័យអសេរពឹសនៅក្រៅរបងមួយក្បាលដែលតាំងខ្លួនថាជាអ្នកចេះច្បាប់អូស្ត្រាលីនិងច្បាប់ប្រទេសខ្មែរយ៉ាងជ្រៅជ្រះនោះឲ្យវាដឹងផងព្រោះនាងបានចាត់ទុកការឆ្លើយតបរបស់ខ្ញុំទៅកាន់សារព័ត៌មាន Swiss News និង Best TV កាលពីថ្ងៃសុក្រទី7ខែមិថុនាឆ្នាំ2024ថាមិនទាន់បានទទួលដីកានោះគឺជារឿងបោកប្រាស់ថាខ្ញុំកុហកមហាជន
ដូចនេះទើបខ្ញុំត្រូវបង្ហោះដោយសង្ឃឹមថានាងហង្សបាក់ស្លាប់ឯងនឹងឈប់មុសាខ្ញុំនៅពេលនាងបានឃើញលិខិតស្នាមមេដៃនឹងការបញ្យលច្បាស់ច្បាស់របស់ខ្ញុំនេះហើយខ្ញុំមិនកំសាកកិច្ចវេះទេខ្ញុំត្រៀមខ្លួនសហការជាមួយនឹងតុលាការដោយសេចក្តីរីករាយមិនដែលខ្លាចមិនដូចអ្នកខ្លះដល់ថ្ងៃកិច្ចកាលខ្ញុំប្តឹងចាំជួបគ្នាខែក្រោយនៅតុលាការតាមការអញ្ជើញសូមបងប្អូនពុកម៉ាក់ហ្វេនៗរីករាយក្នុងថ្ងៃឈប់សម្រាកជួបជុំគ្រួសារសូមអរគុណ